ដោះទៅប៉ះខ្លាញ់មកចេញខ្លាញ់ហឹមក្រក់ក្រងទៅខ្លាញ់ក្រក់ទៅទេខ្លាខ្លាខ្លាបើអាចកាក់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 នេះអត់ចេញគឺទៅធ្វើចន្លោះកាក់នៅខ្វាច់ខ្វាយអានោះគឺលុបទេគ្លោទេគ្លោទេយកទៅធ្វើចន្លោះចន្លោះខ្លាញ់ទៅគេដាក់អាមូមូក៏ក្តៃហឹមយកទៅលម្អទៅថៃទៅខ្ញុំអត់ទៅម៉ាច់ចាយស្លឹកឲ្យនេះខេះតិចកាតាមញោមនេះដងនោះអាក្បែរអកុគ្រោះទេបានចុះទឹកឡើងទឹកចុះទឹកឡើងទឹកទឹកស្វិតទឹកគង់ស្វិតចង្កេះអាកុគ្រោះនោះឆ្លងអូដល់មកថ្ងៃអាខែចុងខែវស្សាមិនចុះទឹកឡើងទឹកចុះទឹកឡើងទឹកជានីត្រាស់ត្រាស់អាមុខធំដើមមានតូចណាស់ដើមមុខកប៉ែតដើមធំអោពីជិះមួយជិះមកតូចជ្រាបនេះជ្រាបដូចនេះជ្រាបហើយហើយតើតើលងអត់ចេះជាខ្លាំងទេដោះចូលជើងងឹបរឹកអត់តែអាសត្វមួយទៀតអាសត្វស្អីនោះអត់ងឹបទេអាសត្វអត់មានជើងទេណាអត់ងឹបទេអាជាងជាងហ្នឹងអាសត្វងឹប
ចាញ់មកវិញញាប់តធំក្លិនហ្នឹងក្តៅជាតិសាជាតិក្តៅណាសត្វមួយទៀតនោះចូលដិតឆេះមកមកងាប់ទៀតនេះມັນមានជឿនឹងមានជឿនៅនឹងជឿបងគេញ៉ាំហើយមកខុសវាមិនជឿហ្នឹងចូលជឿមកត្រាំត្រាំកោសម្បត្តិមកទៅធ្វើ5សម្បត្តិមកទៅវិញមកជឿមកទេលោកហៀជឿជាស្រលចៅអូពូសបោស្រលថ្ងៃបាត់ដើមស្រលទេគេទៅនោះនៅមានប៉ុន្តែអត់មានក្បាលធ្វើអីស្រោលស្រោលចេញចេញជឿដែរជឿគេចោះនោះគេដាក់នឹងដីបងចុះគេចោះគេច្រាស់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 គេគឺក្លងដីដូចចានអញ្ចឹងចោះដៅដូចនេះគេច្រាស់មុខវាគេទៅហូរចូលនឹងដីខាប់ទៅបាត់ចានជឿវាខាប់ជឿវាខាច់ត្រីសពណាដើមតែទៅវាលឺនឹងកាត់គឺយកមកអាធ្វើក្តារទៅធ្វើក្តារនៀបបាទទេកាជឿវាចេញទៅជូជូជូទៅបានទៅឆប់ចេញនៀបជូតខ្លាញ់អូជូតអរែងទីនឡោទីនជាមួយនឹងលាក់ជែកទុំទៅជីទៅគាត់លុញល្អThank you.
បងក៏បងលំបាកនៅក្នុង5ទី